ដកដាច់កគុកមួយគណៈកម្លាំងសមត្ថកិច្ចចុះបង្ក្រាបក្រុមចោរលួចរថយន្តកាលពីរសៀលថ្ងៃទី23កុម្ភៈនៅចំណុចផ្ទះជួលមួយកន្លែងព្រំប្រទល់កម្ពុជាថៃក្នុងទឹកដីអូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យបាន3នាក់ប្រតិបត្តិការនោះដែរដោយមានការបញ្ជាផ្ទាល់ពីលោកឧត្តមស្នេយតូម៉ែនលីស្នងការនគរបាលខេត្តនិងលោកឧត្តមស្នេយត្រីលឹកសុខាស្នងការរងដឹកនាំកម្លាំងការិយាល័យព្រំប្រទល់កម្រិតធ្ងន់ខេត្តឧត្តរមានជ័យរួមជាមួយកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលអូស្មាច់ក្រោមការសហការជាមួយការិយាល័យអនុវត្តដីកានៃនាយកដ្ឋាននគរបាលព្រំប្រទល់ក្រសួងមហាផ្ទៃអនុវត្តតាមដីកាចាប់ខ្លួននិងបញ្ជាឲ្យចូលខ្លួនរបស់សាលាដំបងខេត្តកំពតសមត្ថកិច្ចបានដឹងថាជនសង្ស័យទាំង3នាក់ក្នុងចំណោមបព្វពួក4នាក់ត្រូវបានចោទប្រកាន់ពីបទលួចមានស្ថានទម្ងន់ស្មើនឹងប្លន់ក្រោយឃាត់ខ្លួនកម្លាំងសមត្ថកិច្ចបានប្រកទៅឲ្យនគរបាលជំនាញនៃនាយកដ្ឋានព្រំប្រទល់ដើម្បីຈັດការតាមនីតិវិធីបន្តខ្ញុំបាទមាសតុលាពីកម្មវិធី 60+